សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទទី10ខែកក្កដាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកភីសុភាដានឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះអង្គការ UNESCO បញ្ចូលតំបន់ប្រវត្តិសាស្ត្រនិងវប្បធម៌មួយចំនួនក្នុងបញ្ជីបេតិកភណ្ឌពិភពលោកការប្រយុទ្ធនៅបន្តស្របពេលដែលកងទ័ពអ៊ីរ៉ាក់អបអរជ័យជំនះពីក្រុមលើក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមកិច្ចឈប់វាយប្រយុទ្ធគ្នានៅក្នុងប្រទេសសេរីបានធ្វើឡើងស្របពេលដែលអង្គការសហប្រជាជាតិបើកកិច្ចពិភាក្សាសន្តិភាពជុំថ្មីមួយទៀតនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរីកាអំពីសភាដែលមានតែតំណាងរាស្ត្របកកណ្ដាលអំណាចអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយលើកទី2ដោយប្រញាប់ប្រញាល់លោកហ៊ុនម៉ាណីតំណាងរាស្ត្រខេត្តកំពង់ស្ពឺនិងជាកូនប្រុសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាបើសិនជាមានការធ្វើខុសទៅលើអ្វីដែលមានចែងនៅក្នុងច្បាប់ហើយគឺខ្ញុំសូមឲ្យមានការអនុវត្តច្បាប់ទៅតាមអ្វីដែលមានការចែងនៅក្នុងច្បាប់នេះនឹងសេចក្តីរាយការណ៍អំពីគណៈកម្មាធិការអង្គការសហប្រជាជាតិកោតទោសចំពោះការបំផ្លាញវិហារបុរាណក្នុងទីក្រុងមូសូលបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកបណ្ឌិតមាសនីអ្នកស្រាវជ្រាវសង្គមលោកមាសនីនឹងពិភាក្សាអំពីលំហសម្រាប់សម្លេងបញ្ញវន្តមួយឆ្នាំក្រោយការបាញ់សម្លាប់លោកកែមលីលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដាសូមអញ្ជើញលោកសុភាដាបាទបាទអរគុណវឌ្ឍនាគណៈកម្មាការបេតិកភណ្ឌពិភពលោកនៃអង្គការ UNESCO បានចំណាយពេលមួយសប្តាហ៍ជួបប្រជុំគ្នានៅក្នុងទីក្រុងក្រាកូប្រទេសប៉ូឡូញដើម្បីពិនិត្យពិភាក្សានិងវិតម្លៃទីតាំងប្រវត្តិសាស្ត្រនិងវប្បធម៌សំខាន់ៗចំនួន34កន្លែងនៅលើពិភពលោកក្នុងគោលបំណងចុះបញ្ជីកន្លែងទាំងនោះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកកន្លែងប្រវត្តិសាស្ត្រនិងវប្បធម៌សំខាន់ៗដែលអង្គការ UNESCO ជ្រើសរើសឆ្នាំនេះមានដូចជាទីក្រុងយ៉ាតដែលជាទីក្រុងវាលខ្សាច់នៅអ៊ីរ៉ង់រោងជួភ្នំស្វេបៀនជូរ៉ាយុគសម័យតកកក្នុងប្រទេសអាល្លឺម៉ង់កំពង់ផែវ៉ាឡុងហ្គោវ៉ាហ្វដែលជាកំពង់ផែថ្មក្នុងប្រទេសប្រេស៊ីលនិងតំបន់ប្រាសាទសម្បូរព្រៃគុកក្នុងប្រទេសកម្ពុជាជាដើមអង្គការ UNESCO បានបញ្ចូលកន្លែងប្រវត្តិសាស្ត្រនិងវប្បធម៌ជាង22កន្លែងទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដែលក្នុងនោះមានទាំងជម្រើសមួយចំនួនដែលមានលក្ខណៈប្រទាំងប្រទេសផងដែរតំបន់ប្រទាំងប្រទេសមួយក្នុងចំណោមនោះគឺតំបន់ហូស៊ីលក្នុងខេត្តឈីងហៃប្រទេសចិនដែលកាលពីបុរាណជាតំបន់ទីបេអង្គការយុទ្ធនាការអន្តរជាតិដើម្បីតំបន់ទីបេដែលជាអង្គការរិះគន់ការគ្រប់គ្រងរបស់ចិននៅតំបន់ហូស៊ីលនោះបានបញ្ជាក់ថាការដាក់បញ្ចូលតំបន់ហូស៊ីលជាសម្បត្តិបេតិកភណ្ឌពិភពលោកដូចនេះមានន័យថាអង្គការ UNESCO បានគាំទ្រចំពោះទង្វើអាញាធរចិនដែលធ្វើមកលើជនជាតិទីបេតំបន់ប្រទាំងប្រទេសមួយទៀតគឺទីក្រុងចាស់និងភ្នូរបស់ព្រឹទ្ធាចារ្យនានាក្នុងទីក្រុងហេប្រុននៃដែនដីប៉ាឡេស្ទីនការដាក់បញ្ចូលទីក្រុងនេះទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកគឺបានធ្វើឲ្យប្រទេសអ៊ីស្រាអែលខឹងសម្បាអ៊ីស្រាអែលបានចោទអង្គការ UNESCO ថាបានព្យាយាមលាក់អំពីទំនាក់ទំនងរបស់ជនជាតិជីវីសជាមួយនឹងទីក្រុងហេប្រុនចំណែកឯប៉ាឡេស្ទីនវិញចោទអ៊ីស្រាអែលថាកំពុងព្យាយាមបំផ្លាញប្រវត្តិសាស្ត្ររបស់ប៉ាឡេស្ទីនកងកម្លាំងអ៊ីរ៉ាក់នៅតែបន្តវាយប្រយុទ្ធជាមួយនឹងពួកសកម្មប្រយុទ្ធជ្រុលនិយមរដ្ឋអ៊ីស្លាមដែលនៅសេសសល់នៅក្នុងទីក្រុងមូស៊ូលទោះបីជាមន្ត្រីរដ្ឋាភិបាលអ៊ីរ៉ាក់បានអបអរជាមួយនឹងជ័យជំនះរបស់ខ្លួនក្នុងការដណ្ដើមកាន់កាប់ទីក្រុងមូស៊ូលមកវិញក៏ដោយទីហ៊ានអ៊ីរ៉ាក់បានពណ៌នាការវាយប្រយុទ្ធចុងក្រោយនេះថាមានលក្ខណៈសាហាវបំផុតនៅក្នុងការវាយប្រយុទ្ធកន្លងមកជាមួយនឹងក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមដោយសារតែពេលពួកគេបានចូលទៅប្រយុទ្ធជាមួយនឹងក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមដែលលាក់ខ្លួននៅក្នុងផ្ទះនីមួយៗគឺពួកជ្រុលនិយមទាំងនោះមានភ្ជាប់នៅក្របបែកអត្តឃាតជាប់នឹងខ្លួនផងផ្នែកភៀសច្រើននៃទីក្រុងមូស៊ូលឥឡូវត្រូវបានគ្រប់គ្រងដោយកងទ័ពអ៊ីរ៉ាក់កងទ័ពអ៊ីរ៉ាក់បានប៉ាន់ប្រមាណថា
មានសមាជិកក្រុមជ្រុននិយមរដ្ឋអ៊ីស្លាមរវាង200ទៅ150នាក់កំពុងនៅប្រយុទ្ធនៅក្នុងទីក្រុងមូស៊ុលហើយឥឡូវនេះពួកគេបាននិយាយថាពួកគេនឹងព្យាយាមចាប់ពួកសកម្មប្រយុទ្ធទាំងនោះទាំងរស់តាមតែអាចធ្វើទៅបានកងទ័ពអ៊ីរ៉ាក់រំពឹងថាសង្គ្រាមនេះនឹងបញ្ចប់ទាំងស្រុងក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខទៀតហើយបន្ទាប់មកពួកគេនឹងទៅវាយប្រយុទ្ធជាមួយនឹងក្រុមជ្រុននិយមរដ្ឋអ៊ីស្លាមនៅតាមទីក្រុងផ្សេងៗទៀតកន្លងមកជនស៊ីវិលរាប់ពាន់នាក់ត្រូវបានសម្លាប់នៅក្នុងសង្គ្រាមនេះហើយមនុស្ស900,000នាក់ត្រូវបានបង្ខំឲ្យគេចចេញពីផ្ទះសម្បែងរបស់ខ្លួនកិច្ចឈប់វាយប្រយុទ្ធគ្នានៅក្នុងប្រទេសសៀរីដែលបំបែកឲ្យចេញជារូបរាងឡើងដោយសហរដ្ឋអាមេរិកប្រទេសរុស្ស៊ីនិងប្រទេសយ៉រដានីបានធ្វើឡើងចាប់ពីថ្ងៃអាទិត្យម្សិលមិញនៅមុនកិច្ចចរចាសន្តិភាពជុំថ្មីមួយទៀតដែលគាំទ្រដោយអង្គការសហប្រជាជាតិដើម្បីបញ្ចប់សង្គ្រាមស៊ីវិលទាំងស្រុងនៅក្នុងប្រទេសសៀរីចូលមកដល់មន្ត្រីការទូតសហរដ្ឋអាមេរិករុស្ស៊ីនិងយ៉រដានីបានធ្វើឲ្យកិច្ចឈប់វាយប្រយុទ្ធគ្នានេះលេចចេញជារូបរាងឡើងនៅក្នុងកិច្ចប្រជុំក្រៅផ្លូវការនៃកិច្ចប្រជុំ G20 កាលពីសប្តាហ៍មុននៅក្នុងទីក្រុង Hamburg ប្រទេសអាល្លឺម៉ង់ទោះបីជារដ្ឋាភិបាលសៀរីនិងភាគីប្រឆាំងមិនបានចូលរួមនៅក្នុងកិច្ចឈប់វាយប្រយុទ្ធគ្នាក៏ដោយក៏មន្ត្រីរដ្ឋាភិបាលសៀរីម្នាក់បានប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ថារដ្ឋាភិបាលរបស់ប្រធានាធិបតីសៀរីលោក Bashar al-Assad បានស្វាគមន៍វិធានការទាំងឡាយណាដែលអាចបើកផ្លូវឲ្យមានដំណោះស្រាយសន្តិភាពបានតំណាងរដ្ឋាភិបាលនិងភាគីប្រឆាំងនឹងចូលរួមនៅក្នុងកិច្ចចរចាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅថ្ងៃច័ន្ទនេះក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rick Tillerson បានបញ្ជាក់អំពីខួប1ឆ្នាំនៃការធ្វើរដ្ឋប្រហារមិនបានសម្រេចនៅក្នុងប្រទេសទូគីដែលបានសរសើរដល់ភាពក្លាហានរបស់ប្រជាពលរដ្ឋទូគីនៅក្នុងការការពារលទ្ធិប្រជាធិបតេយ្យប៉ុន្តែលោកមិនបានលើកឡើងពីការបង្ក្រាបដ៏រង្គាលរបស់រដ្ឋាភិបាលទូគីទៅលើអ្នកប្រឆាំងក្រោយពីរដ្ឋប្រហារមិនបានសម្រេចបានធ្វើឡើងនោះទេថ្លែងនៅក្នុងសន្និសីទស្តីអំពីប្រេងនៅក្នុងទីក្រុងអ៊ីស្តង់ប៊ុលកាលពីថ្ងៃអាទិត្យម្សិលមិញលោក Tillerson បានរំលឹកឡើងវិញនឹងការប៉ុនប៉ងធ្វើរដ្ឋប្រហារទម្លាក់លោកប្រធានាធិបតី Recep Tayyip Erdogan មិនបានសម្រេចការពីខែកក្កដាឆ្នាំមុនលោកក៏បានបញ្ជាក់ផងដែរថាសហរដ្ឋអាមេរិកចាត់ទុកប្រទេសទូគីថាជាដៃគូមួយនៅក្នុងការជំរុញឲ្យមានសន្តិសុខធម្មពលប្រសើរជាងមុននៅក្នុងតំបន់ហើយសហរដ្ឋអាមេរិករីករាយនឹងចូលរួមធ្វើការជាមួយនឹងប្រទេសទូគីលើគម្រោងណាដែលជួយបង្កើនសន្តិសុខធម្មពលសកលលោកពេលដែលលោក Tillerson ថ្លែងសន្ទរកថានៅឯពិធីបើកសន្និសីទស្តីពីប្រេងនោះមនុស្សរាប់ម៉ឺននាក់បានធ្វើការតវ៉ានៅតាមដងផ្លូវរដ្ឋាភិបាលចិនបានបញ្ជាក់ថាសហរដ្ឋអាមេរិកបានសុំអភ័យទោសចំពោះការច្រឡំហៅប្រធានាធិបតីចិនលោក Xi Jinping ថាជាមេដឹកនាំកោះតៃវ៉ាន់អ្នកនាំពាក្យក្រសួងការបរទេសចិនលោក Qing Shuang បាននិយាយនៅថ្ងៃច័ន្ទនេះថារដ្ឋាភិបាលចិនបានស្នើឲ្យសហរដ្ឋអាមេរិកពន្យល់អំពីកំហុសនៃការហៅនោះហើយសហរដ្ឋអាមេរិកបានបញ្ជាក់ថាវាគ្រាន់តែជាកំហុសបច្ចេកទេសតែប៉ុណ្ណោះនឹងបានកែតម្រូវកំហុសនោះរួចហើយនៅក្នុងសេចក្តីប្រកាសមួយដែលបានចេញផ្សាយកាលពីថ្ងៃសៅរ៍ម្សិលមិញថ្ងៃអំពីជំនួបរវាងលោក Xi Jinping និងប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump នៅក្នុងប្រទេសអាល្លឺម៉ង់ការិយាល័យព័ត៌មានរបស់សេតវិមានបានពណ៌នាលោក Xi Jinping ថាជាប្រធានាធិបតីសាធារណរដ្ឋចិនដែលជាឈ្មោះពីមុនរបស់កោះតៃវ៉ាន់ចំណែកឯពាក្យពេញសម្ដៅដល់ប្រទេសចិនវិញគឺសាធារណរដ្ឋប្រជាមានិតចិនប្រទេសឥណ្ឌាបានចាប់ផ្ដើមធ្វើសមយុទ្ធយោធាជើងទឹកជាមួយនឹងសហរដ្ឋអាមេរិកនិងជប៉ុននៅក្នុងសមុទ្រភាគខាងត្បូងប្រទេសឥណ្ឌានៅថ្ងៃច័ន្ទនេះក្នុងគោលបំណងដើម្បីធ្វើឲ្យទំនាក់ទំនងរវាងប្រទេសទាំង3កាន់តែជិតស្និទ្ធឡើងដើម្បីតទល់នឹងឥទ្ធិពលកើនឡើងរបស់ចិននៅក្នុងតំបន់ការធ្វើសមយុទ្ធនេះបានធ្វើឡើងពេលដែលទាហានឥណ្ឌានិងចិនប្រឈមមុខដាក់គ្នានៅក្នុងតំបន់យុទ្ធសាស្ត្រប្រទាំងប្រទេសនៃតំបន់ជួរភ្នំហិមាឡ័យដែលជាតំបន់នៅចន្លោះប្រទេសឥណ្ឌាចិននិងប៊ូតង់ជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីសភាដែលមានតែតំណាងរាស្ត្របកកណ្ដាលអំណាចអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយលើកទី2ដោយប្រញាប់ប្រញាល់នឹងសេចក្តីរាយការណ៍អំពីគណៈកម្មាធិការអង្គការសហប្រជាជាតិថ្កោលទោសចំពោះការបំផ្លាញវិហារបុរាណក្នុងទីក្រុងមូស៊ូល
បន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកមាសនីអ្នកស្រាវជ្រាវសង្គមលោកមាសនីនឹងពិភាក្សាអំពីលំហសម្រាប់សំឡេងបញ្ញវន្តមួយឆ្នាំក្រោយការបាញ់សម្លាប់លោកកែមលីដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 51 51 94ហើយលោកអ្នកក៏អាចសរសេរសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីកិច្ចប្រជុំពេញអង្គរដ្ឋសភាពិភាក្សាអស់រយៈពេលតែជាង1ម៉ោងដោយគ្មានការចូលរួមពីក្រុមតំណាងរាស្ត្រគណៈបកប្រឆាំងអង្គប្រជុំដែលមានតែក្រុមតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចចំនួន66រូបបានលើកដៃអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់គណៈបកនយោបាយការស្នើធ្វើវិសោធនកម្មជាលើកទី2នៃច្បាប់ដ៏មានឥទ្ធិពលនេះរងការរិះគន់យ៉ាងខ្លាំងពីអ្នកខ្លាំមើលការវិវត្តនយោបាយក្នុងប្រទេសកម្ពុជានិងគណៈបកជំទាស់កញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅរដ្ឋសភាដែលមានតែតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែននៅព្រឹកថ្ងៃច័ន្ទនេះបានលើកដៃអនុម័តសេចក្តីស្នើច្បាប់ធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដោយប្រញាប់ប្រញាល់ខណៈដែលក្រុមតំណាងរាស្ត្រគណៈបកប្រឆាំងធ្វើពហិការមិនចូលប្រជុំក្នុងកិច្ចប្រជុំរដ្ឋសភាដែលមានក្រុមតំណាងរាស្ត្ររបស់គណៈបកកណ្ដាលអំណាចចំនួន66រូបចូលរួមស្នើអនុម័តកែប្រែនិងប្រកាសដាក់ឲ្យប្រើប្រាស់ជាការប្រញាប់ផងនោះតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចបានឡើងបកស្រាយពីផលប្រយោជន៍នៃច្បាប់នេះដោយគ្មានការសួរដេញដោលដោយគ្មានវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកូនប្រុសរបស់លោកដែលជាតំណាងរាស្ត្រមួយរូបក្នុងខេត្តកំពង់ស្ពឺគឺលោកហ៊ុនម៉ាណីក៏បានឡើងបកស្រាយសេចក្តីស្នើច្បាប់ដែលបកជំទាស់និងអ្នកខ្លាំមើលការវិវត្តនយោបាយក្នុងប្រទេសកម្ពុជាយល់ថាមានការរឹតបន្តឹងចំពោះគណៈបកជំទាស់ដោយមិននិយាយចំឈ្មោះលោកសំរៀងស៊ីឬបកជំទាស់ចំលោកហ៊ុនម៉ាណីបានថ្លែងក្នុងកិច្ចប្រជុំពេញអង្គនៃរដ្ឋសភាថាសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះមិនមែនជាការបង្កើតឡើងក្នុងគោលបំណងសម្ដៅលើបុគ្គលណាម្នាក់នោះទេប៉ុន្តែលោកថាសេចក្តីព្រៀងច្បាប់នេះនឹងជំរុញឲ្យមានការវិវត្តផ្នែកលទ្ធិប្រជាធិបតេយ្យនិងជំរុញឲ្យមានការប្រកួតប្រជែងដោយស្មារភាពរវាងគណៈបកនយោបាយនៅកម្ពុជាបើសិនជាមានការធ្វើខុសទៅលើអ្វីដែលមានចែងនៅក្នុងច្បាប់ហើយគឺខ្ញុំសូមឲ្យមានការអនុវត្តច្បាប់ទៅតាមអ្វីដែលមានការចែងនៅក្នុងច្បាប់នេះដែលមានជាធម៌មានដើម្បីការពារសុខសន្តិភាពការពារជាតិស្ថិរភាពការពារផលប្រយោជន៍ជាតិដើម្បីផ្ដោតអារម្មណ៍ផ្អែកទៅលើមូលដ្ឋានស្ថិរភាពនិងសុខសន្តិភាពដើម្បីជំរុញបន្ថែមនៃកិច្ចការភាពរបស់ប្រទេសជាតិនិងប្រកួតប្រជែងនៅលើឆាកអន្តរជាតិដើម្បីទាញផលប្រយោជន៍សេដ្ឋកិច្ចដើម្បីប្រទេសជាតិដើម្បីសង្គមជាតិដើម្បីប្រជាជនរបស់យើងការលើកឡើងរបស់លោកហ៊ុនម៉ាណីស្រដៀងទៅនឹងតំណាងរាស្ត្ររបស់គណៈបកកណ្ដាលអំណាចផ្សេងទៀតដែលព្យាយាមអះអាងថាវិសោធនកម្មច្បាប់ដ៏ចម្រូងចម្រាសនេះមានប្រយោជន៍សម្រាប់ប្រជាជនកម្ពុជាច្បាប់ស្តីពីគណៈបកនយោបាយមាន10ជំពូកនិង43មាត្រាច្បាប់នេះត្រូវបានប្រកាសដាក់ឲ្យប្រើប្រាស់កាលពីខែតុលាឆ្នាំ1997ហើយត្រូវបានធ្វើវិសោធនកម្មលើកទី1កាលពីខែកុម្ភៈកន្លងទៅការកែច្បាប់លើកទី1នេះត្រូវបានគេមើលឃើញថាធ្វើឲ្យមានការផ្លាស់ប្ដូររចនាសម្ព័ន្ធដឹកនាំរបស់គណៈបច្ចុប្បន្ននិងបង្ខំឲ្យលោកសំរងស៊ីដល់កំពុងនិរទេសខ្លួននៅក្រៅប្រទេសលាលែងពីតំណែងជាប្រធានគណៈបច្ចុប្បន្នវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយជាលើកទី2នេះត្រូវបានតំណាងរាស្ត្រគណៈបកកាន់អំណាចស្នើឲ្យកែប្រែមាត្រាចំនួន5រួមមានមាត្រា6ថ្មី2មាត្រា11ថ្មីមាត្រា44ថ្មី2មាត្រា45ថ្មីស្ទួននិងមាត្រា48ថ្មីស្ទួនមាត្រា6ថ្មី2នៃសេចក្តីស្នើជាលើកទី2នោះកំណត់ថាគណៈបកនយោបាយមិនត្រូវប្រើប្រាស់សារជាសម្លេងរូបភាពឯកសារជាលាយលក្ខណ៍អក្សរឬសកម្មភាពរបស់ទណ្ឌិតជាប់ទោសពីបទឧក្រិដ្ឋឬពីបទមជ្ឈិមដើម្បីជាផលប្រយោជន៍នយោបាយខ្លួនឡើយហើយគណៈបកនយោបាយទាំងអស់មិនត្រូវយល់ព្រមដោយចំហឬខុបខិតជាមួយទណ្ឌិតជាប់ទោសពីបទឧក្រិដ្ឋឬបទមជ្ឈិមឲ្យធ្វើសកម្មភាពណាមួយដើម្បីជាប្រយោជន៍សម្រាប់គណៈបកផងដែរបើសិនជារកឃើញថាមានការប្រព្រឹត្តល្មើសគឺអាជ្ញាធរនឹងរំលាយគណៈបកឬហាមឃាត់សកម្មភាពរហូតដល់5ឆ្នាំដែលនាំឲ្យបាត់សិទ្ធិក្នុងការចូលរួមការបោះឆ្នោតទោះជាធ្វើពហិការមិនចូលរួមកិច្ចប្រជុំសភានៅព្រឹកថ្ងៃច័ន្ទនេះក៏ដោយក៏ក្រុមតំណាងរាស្ត្រគណៈបកប្រឆាំងបានចេញសេចក្តីថ្លែងការណ៍មួយប្រកាសពីការមិនគាំទ្រ
និងទាមទារឲ្យរដ្ឋសភាបញ្ឈប់ការពិភាក្សានិងបញ្ឈប់ការអនុម័តសេចក្តីស្នើច្បាប់ដែលមជ្ឈដ្ឋានមួយចំនួនលើកឡើងថាច្បាប់នេះធ្វើឡើងសម្ដៅរារាំងនិងបញ្ឈប់លោកសំរងស៊ីអតីតប្រធានគណៈបកប្រឆាំងមិនឲ្យឃោសនាគាំទ្រគណៈបកសង្គ្រោះជាតិតទៅទៀតក្រុមតំណាងរាជគណៈបកសង្គ្រោះជាតិប្រកាសក្នុងសេចក្តីថ្លែងការណ៍នោះថាពួកគេមិនចូលរួមអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់គណៈបកនយោបាយនិងច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះដោយសារសេចក្តីស្នើច្បាប់នេះមានចរិតនយោបាយគៀបសង្កត់ទៅលើសិទ្ធិបុគ្គលនិងគៀបសង្កត់គណៈបកនយោបាយក្នុងន័យកំចាត់កំចាយខ្មែរគ្នាឯងនិងគៀបសង្កត់គូប្រជែងនយោបាយពួកគេបន្ថែមក្នុងសេចក្តីថ្លែងការណ៍នោះថាសេចក្តីស្នើច្បាប់នេះមិនស្របតាមគោលការណ៍នីតិរដ្ឋហើយផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកដែលធានាដោយរដ្ឋធម្មនុញ្ញកម្ពុជាក្រុមតំណាងរាជគណៈបកប្រឆាំងបានសរសេរបន្ថែមក្នុងន័យដើមយ៉ាងដូចនេះថាក្រុមសមាជិកគណៈបកសង្គ្រោះជាតិមិនគាំទ្រនិងទាមទារឲ្យបញ្ឈប់ការពិភាក្សានិងអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនិងច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះដើម្បីការពារផលប្រយោជន៍ជាតិការបង្រួបបង្រួមជាតិផ្សះផ្សាជាតិនិងឯកភាពជាតិវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយទាំងពីរលើកនេះធ្វើឡើងក្រោយពីការបញ្ជារបស់លោកហ៊ុនសែនដែលត្រូវបានគេស្គាល់ថាជាមេដឹកនាំដ៏មានឥទ្ធិពលបំផុតនៅកម្ពុជាក្នុងការស្នើធ្វើវិសោធនកម្មលើកទី1កាលពីខែកុម្ភៈលោកហ៊ុនសែនបានបញ្ជាឲ្យក្រុមការងាររបស់លោកស្នើទៅរដ្ឋសភាដើម្បីធ្វើវិសោធនកម្មច្បាប់នេះដោយកំណត់ថាប្រធានឬអនុប្រធានគណៈបកនយោបាយត្រូវតែជាជនគ្មានទោសពៃហើយគណៈបកនឹងត្រូវរំលាយចោលប្រសិនបើមេដឹកនាំបកណាមួយប្រព្រឹត្តកំហុសធ្ងន់ធ្ងរវិសោធនកម្មនាពេលនោះបានធ្វើឲ្យលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិនិងមន្ត្រីជាន់ខ្ពស់មួយចំនួនដល់កំពុងរងការចោទប្រកាន់និងខ្លះត្រូវបានកាត់ទោសបានបង្ខំចិត្តលាលែងចេញពីតំណែងរបស់ខ្លួនពីគណៈបកចំណែកការធ្វើវិសោធនកម្មលើកនេះកើតមានឡើងបន្ទាប់ពីលោកហ៊ុនសែនដែលកាន់អំណាចជាង30ឆ្នាំបានបង្ហាញពីការមិនពេញចិត្តនឹងការចូលរួមឃោសនារបស់លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិនៅតាមបណ្ដាញសង្គមក្នុងពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលកន្លងមកលោកច័ន្ទវិបុលអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងអភិបាលកិច្ចប្រាប់ VOA ថាការអនុម័តសេចក្តីព្រាងច្បាប់ស្តីពីគណៈបកនយោបាយយ៉ាងប្រញាប់ប្រញាល់និងតាមបែបនយោបាយនេះគឺជាការរឹតបន្តឹងសេរីភាពនៃការបញ្ចេញមតិយ៉ាងធ្ងន់ធ្ងរនៅកម្ពុជានិងកំពុងធ្វើឲ្យតម្លៃរបស់រដ្ឋសភាធ្លាក់ចុះយ៉ាងគំហុកលោកបន្ថែមថាការអនុម័តនេះក៏អាចបណ្ដាលមកពីការប្រយុទ្ធបារម្ភពីការប្រកួតប្រជែងដោយស្មារតីរវាងគណៈបកកាន់អំណាចជាមួយលោកសំរងស៊ីដែលជាអតីតប្រធានគណៈបកប្រឆាំងបើសិនជាយើងមើលពីប្រវត្តិលោកសំរងស៊ីមានអត្តពលណាស់នៅក្នុងកិច្ចការនយោបាយរបស់គណៈបកសង្គ្រោះជាតិហើយយើងឃើញថាប្រហែលជាមានឯកភាពសន្និដ្ឋានបានទីពីព្រោះគាត់ជាលោកអាចមានហេតុផលផ្សេងគ្នាប៉ុន្តែបើសិនជាយើងមើលពីក្រៅប្រហែលជានេះគឺជាស្ថានភាពខ្លាចមួយនៅក្នុងការប្រកួតប្រជែងនៅក្នុងការបោះឆ្នោតឆ្នាំ2018ដែលតកតងជាមួយនឹងអត្តពលរបស់លោកសំរងស៊ីទៅលើសមាជិករបស់គាត់លោកសំរងស៊ីកំពុងតែខ្លួននៅប្រទេសបារាំងដើម្បីកិច្ចចេញពីការដាក់ទោសរបស់តុលាការកម្ពុជាក្នុងសំណុំរឿងជាច្រើនក្នុងនោះក៏រួមមានសំណុំរឿងពាក់ព័ន្ធនឹងការអត្ថាធិប្បាយថារដ្ឋាភិបាលនៅពីក្រោយការបាញ់សម្លាប់លោកបណ្ឌិតកែមលីអ្នកវិភាគនយោបាយដ៏ល្បីឈ្មោះខណៈកំពុងរស់នៅប្រទេសបារាំងលោកសំរងស៊ីតែងបង្ហោះសារជាសម្ណេរូបភាពនិងវីដេអូពាក់ព័ន្ធនឹងការរិះគន់រដ្ឋាភិបាលរបស់លោកហ៊ុនសែនព្រមទាំងឃោសនាឲ្យប្រជាពលរដ្ឋបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិការនេះធ្វើឲ្យមានការមិនពេញចិត្តពីសំណាក់លោកហ៊ុនសែននិងអ្នកគាំទ្រគណៈបកកាន់អំណាចមួយចំនួនរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA អស់លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកមាសនីអ្នកស្រាវជ្រាវសង្គមលោកមាសនីនឹងពិភាក្សាអំពីលំហសម្រាប់សំលេងបញ្ញវន្តមួយឆ្នាំក្រោយការបាញ់សម្លាប់លោកកែមលីហើយក្រោយពីកម្មវិធី Hello VOA នេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះខ្ញុំបាទសូមជូនកម្មវិធីនេះទៅលោកសាយមនីដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះសូមអញ្ជើញលោកមនីបាទបាទសូមអរគុណលោកវឌ្ឍនាលោកអ្នកនាងកញ្ញាជាទីមេត្រីបាទថ្ងៃនេះគឺជាថ្ងៃគម្រប់ខួប1ឆ្នាំគត់នៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីដែលជាអ្នកវិភាគបញ្ហាសង្គមដ៏ល្បីល្បាញម្នាក់បាទនៅចំកណ្ដាលរាជធានីភ្នំពេញបាទនៅកាលពីឆ្នាំមុននោះហើយការបាញ់សម្លាប់លោកបណ្ឌិតកែមលីនេះកើតឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះក្រោយពីអ្នកវិភាគរូបនេះបានធ្វើអត្ថាធិប្បាយលើរបាយការណ៍ថ្មីមួយរបស់អង្គការ Global Witness ដែលមានចំណងជើងថា Hostile Takeover ឬមានន័យថាការកាន់កាប់ដោយអារិភាពដែលរបាយការណ៍នោះបានលាតត្រដាងអំពីការគ្រប់គ្រងជំនួញនិងទ្រព្យសម្បត្តិមហាសាលរបស់ក្រុមគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទ
ក្រោយពីហេតុការណ៍បាញ់ប្រហារផ្ដាច់ផ្ដិលជីវិតនោះភ្លាមមជ្ឈដ្ឋានមួយចំនួនបានសម្ដែងក្តីកង្វល់ថាបញ្ញវន្តឬក៏អ្នកចេះដឹងខ្មែរជាច្រើននឹងលែងហ៊ានសម្ដែងមតិអំពីបញ្ហាប្រទេសជាតិឬក៏អំពីអ្នកមានអំណាចណាមួយជាសាធារណៈតទៅទៀតហើយដោយបារម្ភខ្លាចជួបហេតុការណ៍ដោយលោកកែមលីដែរបាទនៅរាត្រីនេះយើងនឹងពិភាក្សាគ្នាអំពីបញ្ហានេះដើម្បីឆ្វេងយល់ថាតើលំហសម្រាប់សម្លេងបញ្ញវន្តខ្មែរដែលហ៊ានតិទៀនឬក៏រិះគន់ជាសាធារណៈទៅលើបញ្ហាជាតិសំខាន់សំខាន់ដែលកំពុងកើតឡើងនៅក្នុងប្រទេសកម្ពុជានឹងនៅមានកម្រិតណាបាទហើយតើតើការនេះវាមានផលប៉ះពាល់យ៉ាងម៉េចទៅដល់ការអភិវឌ្ឍប្រទេសកម្ពុជានោះបាទបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមក្នុងកម្មវិធីនេះសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94បាទឬអាចសរសេរសំណួរឬមតិយោបល់របស់លោកអ្នកតាម Facebook របស់យើងខ្ញុំគឺ VOA ខ្មែរបាទវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកបណ្ឌិតមាសនេះជាអ្នកស្រាវជ្រាវសង្គមបាទដែលលោកធ្លាប់ធ្វើការសិក្សាស្រាវជ្រាវជាមួយលោកបណ្ឌិតកែមលីដែរកាលពេលដែលលោកបណ្ឌិតកែមលីនៅមានជីវិតនោះបាទពេលនេះលោកបណ្ឌិតមាសនេះកំពុងស្ថិតនៅក្នុងបន្ទប់ផ្សាយរបស់យើងខ្ញុំក្នុងរាជធានីភ្នំពេញបាទសូមជម្រាបសួរលោកបណ្ឌិតមាសនេះបាទបាទសូមជម្រាបសួរបាទលោកមនីបាទសូមអរគុណលោកបណ្ឌិតជាច្រើនបាទដែលបានឆ្លៀតពេលអញ្ជើញចូលរួមក្នុងកម្មវិធីរបស់យើងខ្ញុំនៅយប់នេះបាទជាការចាប់ផ្ដើមលោកបណ្ឌិតអាចជម្រាបជូនលោកអ្នកនាងយើងបាននេះថាតើក្រោយពីការបាត់បង់លោកបណ្ឌិតកែមលីមួយឆ្នាំមកនេះសំឡេងបញ្ញវន្តឬក៏អ្នកចេះដឹងខ្មែរដែលឈឺឆ្អាលនឹងបញ្ហាប្រទេសជាតិនឹងកាន់តែរួមតូចទៅឬក៏កាន់តែរីកធំជាងមុនតាមការសង្កេតរបស់លោកនោះបាទបាទសូមអរគុណខ្ញុំគាត់ទៅសូមធ្វើការឆ្លុះប្រចាំងបន្តិចតកតងទៅនឹងស្ថានភាពនៃការធ្វើឃាតកម្មនេះបើយើងមើលនៅកាលឆ្នាំ1997ពេលដែលមានការច្បាំងគ្នាបណ្ដាប់អាវុធនៅកណ្ដាលទីក្រុងភ្នំពេញនោះនិយាយថាមានអ្នកស្លាប់រហូតដល់ប្រមាណជាង100នាក់ឬក៏លើសពីនឹងទៅទៀតហើយនៅក្នុងចំណោមអ្នកដែលស្លាប់ហ្នឹងក៏មិនទាន់បានរកឃើញយុត្តិធម៌អីសម្រាប់ពួកគាត់ដែរប៉ុន្តែពេលនោះគឺយើងគាត់តែគិតថាអ្នកដែលត្រូវប្រឈមនឹងគ្រោះថ្នាក់ប្រឈមនឹងការស្លាប់ប្រហែលជាមានតែអ្នកដែលគេមានកម្លាំងប្រដាប់អាវុធតតាំងគ្នាទេអាហ្នឹងបានគ្រោះថ្នាក់ប៉ុន្តែបន្ទាប់មកទៀតក៏យើងឃើញមានករណីដែលសំខាន់មួយទៀតដែរគឺករណីលោកជាវិជាដែលជាប្រធានសហជីពដែលលោកក៏ត្រូវបានគេសម្លាប់នៅកណ្ដាលទីក្រុងភ្នំពេញដែរបាទអញ្ចឹងនៅពេលនោះយើងលែងគិតថាមានតែអ្នកដែលប្រដាប់អាវុធដែលនឹងត្រូវទទួលរងទេគឺអ្នកដែលតវ៉ាសម្រាប់កម្មករសិទ្ធិកម្មករហ្នឹងក៏ត្រូវប្រឈមនឹងគ្រោះថ្នាក់ដែរបាទហើយករណីហ្នឹងក៏ក្រោយមកក៏បានបាត់ស្ងាត់ទៅវិញទៅប៉ុន្តែបន្ទាប់មកទៀតក៏យើងបានឃើញករណីសកម្មជនព្រៃឈើគឺលោកឈុតវុធីនេះដែលជាដែលលោកបានត្រូវគេបាញ់សម្លាប់នៅកដាលព្រៃនៅក្នុងខេត្តកោះកុងនោះយើងចាប់ផ្ដើមមានការព្រួយបារម្ភទៀតថាអ្នកដែលត្រូវប្រឈមជាមួយនឹងគ្រោះថ្នាក់គឺសកម្មជនបរិស្ថានសកម្មជនព្រៃឈើបាទអញ្ចឹងនេះគឺមានការព្រួយបារម្ភសម្រាប់អ្នកដែលចូលរួមក្នុងការការពារព្រៃឈើការពារបរិស្ថាននៅទូទាំងប្រទេសនឹងពលអ្នកដែលការពារទាំងអស់ហ្នឹងគឺត្រូវប្រឈមជាមួយនឹងកងកម្លាំងប្រដាប់អាវុធដែលជាជនខិលខូចរកស៊ីរឿងព្រៃឈើឬក៏អ្នកមានអំណាចហ្នឹងបាទនៅពេលនោះគឺយើងគិតបានត្រឹមតែប៉ុណ្្នឹងទេប៉ុន្តែនៅក្នុងករណីថ្មីថ្មីដូចជាការសម្លាប់ទៅលើលោកកែមលីនេះគឺជាទូទៅសម្រាប់ទាំងខ្លួនខ្ញុំហើយនិងពលរដ្ឋខ្មែរដែលបានស្គាល់លោកកែមលីបានដឹងអំពីករណីនេះគឺគ្មានណាមួយបានគិតថារឿងនេះវានឹងឈានទៅដល់ការសម្លាប់មនុស្សម្នាក់ដែលគាត់តែប្រើសម្ដីសម្រាប់បង្ហាញការពិតក៏ត្រូវគេសម្លាប់ដែរបាទហើយរហូតដល់ពេលនេះទៀតករណីនេះក៏នៅតែមិនទាន់បានរយុត្តិធម៌ឲ្យឃើញពេញលិញដែលយើងមើលពីខាងក្រៅទៅយើងឃើញថាមានភាពច្រឡោះប្រហោងច្រើននៅក្នុងករណីនៃការតាមស៊ើបអង្កេតរឿងលោកកែមលីនេះដែលរហូតដល់ពេលនេះក៏នៅតែមិនទាន់បានប្រមូលអ្នកដែលមានទោសទណ្ឌនៅពីក្រោយខ្នងហ្នឹងយកមកធ្វើការសួរស៊ើបអង្កេតអីបន្ថែមទៀតគឺយើងអត់ឃើញមានបាទហើយបន្ទាប់មកទៀតក៏យើងឃើញករណីថ្មីថ្មីហ្នឹងដែរគឺការចាប់លោកគឹមសុកទៅឃុំឃាំងដោយគ្រាន់តែលោកបានសម្ដែងអំពីមតិរបស់លោកបាទហើយរឿងដែលចុងក្រោយនេះទៀតសម្រាប់អ្នកវិភាគយើងកាន់តែមានការព្រួយបារម្ភទៅលើសុវត្ថិភាពនៃការធ្វើការបម្រើការងារសង្គមពិសេសការជួយធ្វើការវិភាគដើម្បីផ្ដល់យោបល់និងមតិជូនទៅរដ្ឋាភិបាលហ្នឹងគឺដូចជាការគម្រាមដើម្បីឲ្យអ្នកវិភាគហ្នឹងត្រូវតែ
riệp chăm triêm mà chu ba và dương mơ nơi khnông rót hạ thông mà nói bát tích mai dương vì mình miền tô na là hậu đạo tô bà hà chỉ vật đấy bà sân chia miền bị phịa khâu còn tại ban trầm đã tô toàn rồi có đã cục từ tam chín năm để tô nâng trời phơi từ tam cho bà vận tài cana bà này dây âm bị phịa thà trời triêm cái nào mà chu ban này thá nhẹ bị phịa nhẹ đại phàn đạt nó cứ trời tại khi sầm lấp bà sân chia dương này dây tới về passport đào nẹt đất tây được passport đào nẹt nam mà nẹt bà nưng cứ là chẳng thử dương bảo maintain tới sầm lấp chỉ tôi sẽ nã bọc nhom cứ sầm lấp bao nhiêu vòn để gặp ông tại phía diêm prang đầm bay chui sừng cung chui bao cà bứt tới chun ra tháp bà nưng cứ dương miền ở ram thái dương phải chôm nưng cứu thân nưng khăng hơi sợi dây phim trong ca này gì bao dương tiết co dương khơi thả dương lên hiên này gì ấy để tra ơn vì sẽ sầm đau từ lược âm pi chmua này nê chmua này nô và dương ạt hiên để hai đấy bà dương ạt hiên gì khả na lược tới chầm chmua nẹt đại kim miên đầm ná cứ coi dương đang trời từ tua rồng cột thân đại bản này kia sát thành là phim bạch bòn mà chăng bà sân chỉ khi ông sáng kết mơ sầm rạp nè vì phía khá để thật lọp châu rùm nơi khăn ông ca vì phía mà đo mà ca vì môn nó cứ nè khá cứ bắt sầm màu bì sầm lên bì bọn sắp xài tiếng sông tay mà đón khá gọt khá gọt lên hiên sông bay tờ tù sắp gọt chọc lực để bà này chìa cả này chìa sát đánh hay khi ông kết thà sản phẩm này và nơi khả nông ở cả nơi cả chiên tờ đô cả bọc chân áo bí bọn đọc bẩm bấy này dương miên cả prui bỏ râm căn tờ thuần làng bởi xâm rắp nhạc bí phía dương ọt miên ấy cả rào bí tức bích hai nâng cả pra nơi cả kích cả pra nơi cả vi nơi cháy bỏ dương thì dương tờ đá thư tùm nào cả lấy nào có dương mạnh đại miên con cả bia hỏi cả thư tùm nào bỏ dương tờ cực tư ti tầng ọt khả nông cả thư cả sào chiều tụ bây chìa khăn ông ạ chìp xâm rạp rô prạ chìm nô của đó dưới mình đã thư miên khní khní tam ca pia tam ấy đôi kê bà chân bà sân chìa miên cổ chạy đón ấy ca là nâng cơ tham chì vứt rô bọt nè bì phía nâng cứ đôi côn kẹp mùi đà xông bây ta kì dô tà là bọt mùi tà quầy nâng có slap đại bà nê bà sân chìa dương mơ bì hà nê phê cứ dương miên ca prui bà rộm chả ra mình ọt thê bà phù dương miên mù là hết cổ kron bọt bì sao rư có ca sân kê đứng cổ kron để thua dương miên ca prui bà rộm bà bà xong học con lục đất mini bà đại ban sân khai bị sai vật đa cỡ đôi chia pratica đại ban cả làng cả long mao hốt bà đòi về bạch bòn thì bà đã lấy dương miên lục nè sản phẩm nè cặp bông tại rồng chăm xua bà cứ cả nhà sợi mai nó khang khai cả đa bà xong chuẩn bị xua sợi mai bà chuẩn bị xua bà xong chưa bà chuẩn bị xua bà thì mà bà năm mươi năm trăm cho con trẻ đẹp và can đẹp khi thập vật tay được cầm được chi á, hai đây ban tiền nè bị kia, mình ai mình gì vậy ban tam đại ca vô khơi, rồi có dương gì dương thử dương thử gì vậy cho tam cầm đập đại kia đã ao gì vậy á, hai mối tiếp nhưng còn là mình trên được bao nhiêu trẻ, mong một tay mồi đa sầm bố đau mình lúc ác ma lại dùng mình lúc mình một lại mình lúc mình một trạng mình lúc xem mình co cái để làm lấy đây ta đây thiệt chạy đằng nơi của tôi để chuyên liên đòi nhận chạy đằng co để làm lấy nơi thiệt đi từng đan đòi đòi xa tại lôi cái tên đúng và nhiều quán thì bạn là lụt lọ người xuống là cái ba mình lên ba nơi thả ọt là cái thiệt lụt lọ hay hai mẹ này là mình thiệt từng ngóng hay một tay ông lại là một tay lôi được một tại bôn sạm còn lại và nhiều quán nữa mình lên tham gia mà tại ngày nào mới bà mình cứ nơi đó ai đọc cứ khát niềm này bọc luôn tai tiếc sắp tới thì vót ra này cha mùa cỏ để bọc cây ai hay cứ tiếc tâm cứ xem chưa khát ngay ra mũi đồng niên tam thạc ở đâu ơi mình lên lên mưa đã bọc mai và hóp đuôi lùm tưng là bọc bọc cứ tiếc tâm cứ bà mưa đã bọc na tai ca của phong đồng niên ngay đuôi lùm đây អរគុណចំពោះវាបាទសូមអរគុណច្រើនស្រីម៉ៅបាទអញ្ចឹងសំដួលស្រីម៉ៅហើយដូចបានជាអ្នកវិភាគហ្នឹងមិនអាចនិយាយអ្វីតាមដែលខ្លួនមើលឃើញឬក៏ចាំថានិយាយតាមដែលគេឲ្យនិយាយបាទលោកដិតសំជឿនបាទជាការយល់ឃើញរបស់ខ្ញុំការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសខ្មែរយើងមកដល់ពេលនេះខ្ញុំសំឡឹងមើលទៅគឺនៅតែមានភាព
មកការមើលឃើញផ្ទុយគ្នារវាងអ្វីដែលរដ្ឋាភិបាលមើលឃើញហើយអ្វីដែលពលរដ្ឋខ្មែរចង់បានបាទសម្រាប់ពលរដ្ឋខ្មែរដែលយើងចង់បាននៅក្នុងការរស់នៅក្រោមរដ្ឋធម្មនុញ្ញមួយដែលប្រកាន់យកលទ្ធិប្រជាធិបតេយ្យនេះគឺយើងចង់ធ្វើយ៉ាងម៉េចដើម្បីឲ្យពលរដ្ឋគ្រប់រូបនឹងមានសិទ្ធិក្នុងការនិយាយស្ដីក្នុងការបញ្ចេញយោបល់ហើយមានសិទ្ធិក្នុងការបង្ហាញនៅស្អីដែលគាត់មិនពេញចិត្តទៅលើប្រព័ន្ធគ្រប់គ្រងក៏ដោយឬក៏ទៅលើអ្នកដឹកនាំណាម្នាក់បាទប៉ុន្តែបើយើងមើលពីជ្រុងរបស់រដ្ឋាភិបាលវិញគាត់ហាក់ដូចជាមើលឃើញការអនុវត្តលទ្ធិប្រជាធិបតេយ្យវិញពីជ្រុងមួយផ្សេងវិញដែលផ្ទុយពីអ្វីដែលពលរដ្ឋយើងបានគិតបាទពលក៏គិតថាដើម្បីឲ្យប្រទេសមួយសង្គមមួយមានលទ្ធិប្រជាធិបតេយ្យគឺអ្នកដឹកនាំត្រូវតែគ្រប់គ្រងត្រូវតែប្រើអំណាចដើម្បីគ្រប់គ្រងរាជអាយពលរដ្ឋគឺគាត់ជាអ្នកដែលត្រូវតែស្ដាប់បាទបើមិនស្ដាប់មេតើស្ដាប់អ្នកណាបាទនេះជាភាគមួយដែលយើងតែងតែឮនៅក្នុងពេលដែលមានការតវ៉ាផ្សេងផ្សេងបាទហើយនៅក្នុងលក្ខខណ្ឌមួយទៀតនោះសម្រាប់រដ្ឋាភិបាលគាត់មើលឃើញថានៅក្នុងលទ្ធិប្រជាធិបតេយ្យហ្នឹងគឺវាត្រូវតែមានច្បាប់បាទហើយច្បាប់ហ្នឹងគឺត្រូវតែអនុវត្តត្រូវយកច្បាប់ទៅអនុវត្តប្រកបដោយប្រសិទ្ធភាពបាទក៏ប៉ុន្តែយើងមានបញ្ហាមួយដែលយើងសង្កេតឃើញគាត់ត្រង់ថានៅក្នុងប្រទេសយើងនេះការគោរពច្បាប់នេះវាហាក់ដូចជាមិនមានភាពស្មើគ្នាបាទដែលខ្ញុំធ្លាប់និយាយនៅក្នុងប្រព័ន្ធផ្សព្វផ្សាយថាជាការសង្កេតរបស់ខ្ញុំនៅស្រុកយើងនេះវាមានអ្នកខ្លះទៅក៏គេតាំងខ្លួនថាគេអើច្បាប់អញ្ចឹងទៅគេអាចផ្លាស់ប្ដូរអញ្ចឹងទៅឬក៏គេយកទៅកែតម្រូវអញ្ចឹងបានទៅនឹងអ្នកខ្លះគេគិតថាអញ្ចឹងប៉ុន្តែមានអ្នកខ្លះទៀតគិតថាគេជាមិត្តភក្តិរបស់ច្បាប់អញ្ចឹងនៅពេលដែលមានរឿងអីកើតឡើងមកហ្នឹងក៏នាំគ្នាបកស្រាយច្បាប់ហ្នឹងឲ្យវាត្រូវទៅនឹងផលប្រយោជន៍របស់គេទៅរួចហើយធ្វើឲ្យអ្នកដែលគ្នាមិនមានអំណាចហ្នឹងត្រូវទទួលរងគ្រោះអញ្ចឹងទៅបាទអានេះវាជាការមើលឃើញខុសគ្នារវាងអ្វីដែលពលរដ្ឋមើលឃើញចង់បានពាក្យថាប្រជាធិបតេយ្យហើយអ្វីដែលរដ្ឋាភិបាលមើលឃើញបាទហើយសូម្បីតែការសម្លឹងមើលអំពីទស្សនវិជ្ជានៃពាក្យថាសន្តិភាពនោះក៏យើងមើលឃើញខុសគ្នាដែរសម្រាប់ពលរដ្ឋគឺយើងចង់ឃើញសន្តិភាពមួយដែលវាមានសន្តិភាពទាំងផ្លូវចិត្តផ្លូវកាយមិនមែនគ្រាន់តែត្រឹមតែមិនមានសង្គ្រាមទេក៏ប៉ុន្តែយើងចង់ឃើញថាសង្គមនឹងជាសង្គមមួយដែលយុត្តិធម៌មនុស្សទាំងអស់រស់នៅក្រោមច្បាប់ទាំងអស់គ្នាហើយគ្មានណាមួយដែលអាចទៅរស់នៅពីលើច្បាប់បានទេបាទនេះជារឿងដែលយើងមើលឃើញថាសន្តិភាពវាទៅលើបែបហ្នឹងប៉ុន្តែសម្រាប់ខាងរដ្ឋាភិបាលវិញគាត់ដូចគាត់បានធ្លាប់ថ្លែងគាត់ថាសន្តិភាពគឺអត់មានសង្គ្រាមអ្នកណាដែលបង្កសង្គ្រាមអាហ្នឹងបានន័យថាអ្នកហ្នឹងអាចធ្វើឲ្យមានអស្ថិរភាពសង្គមបាទប៉ុន្តែនៅពេលដែលមានការតវ៉ាអីផ្សេងផ្សេងរបស់ពលរដ្ឋអញ្ចឹងក៏បញ្ជូនកម្លាំងទៅបក្រាបទៅព្រោះគាត់រដ្ឋាភិបាលហាក់ដូចជាមើលឃើញថាអាកាសដែលរួមគ្នាចូលទៅតវ៉ាប្រឆាំងអីជាមួយនឹងអាជ្ញាធរអីហ្នឹងអាហ្នឹងជាផ្នែកមួយដែលបង្កឲ្យមានអរិភាពបង្កឲ្យធ្វើឲ្យបាត់បង់នៅសន្តិភាពក្នុងសង្គមបាទដល់ពេលអញ្ចឹងទៅបានយើងឃើញថាដោយសារតកាយល់ឃើញខុសគ្នាអញ្ចឹងបានជាធ្វើឲ្យបញ្ហាសង្គមដែលកើតមានឡើងហ្នឹងគឺមិនសូវបានយកមកដោះស្រាយតាមរយៈការចូលរួមរបស់អ្នកទាំងពីរទេវាមានតែអ្នកតវ៉ាអ្នកប្រក្រាបបាទអញ្ចឹងកាលណាមានអ្នកតវ៉ាមានអ្នកប្រក្រាបវាចាប់ផ្ដើមមានកំហឹងហើយកាលណាមានកំហឹងយើងឃើញស្រាប់ហើយជួនកាលរឿងបំតិចបន្តួចដែលមិនសមនឹងខ្លាយទៅជាផ្ទុះកំហឹងនៅពេលដែលមានការប្រឈមគ្នាជួនកាលអាចទៅជាផ្ទុះកំហឹងអញ្ចឹងទៅក៏កើតទៅជាអំពើហិង្សាទីចុងបញ្ចប់ក៏វាមានអ្នកជាប់គុកមានអ្នកចូលទៅក្នុងតុលាការអីបន្តបន្ទាប់ចឹងហើយបាទនេះវាខ្ញុំគិតថាជាការមើលឃើញខុសគ្នារវាងអ្នកទាំងសងខាងហ្នឹងបាទបាទសូមអរគុណលោកបណ្ឌិតមាននេះបាទលោកអ្នកនាងពេលនេះលោកអ្នកកំពុងតែស្ដាប់កម្មវិធី Hello VOA នៃការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកបាទបាទពេលនេះយើងកំពុងជជែកពិភាក្សាគ្នាអំពីលំហសម្រាប់សម្លេងបញ្ញវន្តមួយឆ្នាំក្រោយពីការបាញ់សម្លាប់លោកបណ្ឌិតកែមលីបាទហើយវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកមាសនេះជាអ្នកស្រាវជ្រាវបញ្ហាសង្គមបាទបលូនណានមានសំណួរឬមតិយោបល់ចង់ចូលរួមក្នុងកម្មវិធីនេះសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 515194បាទឬអាចសួរសំណួររបស់លោកអ្នកមកយើងខ្ញុំបានតាមបណ្ដាញ Facebook គឺVOA ខ្មែរបាទឥឡូវយើងមានលោកអ្នកស្ដាប់ម្នាក់ទៀតកំពុងតែរងចាំសួរតាមបណ្ដាញទូរស័ព្ទបាទគឺលោកសុផាតមកពីខាងខេត្តរតនគិរីបាទសូមជម្រាបសួរលោកសុផាតបាទបាទជម្រាបសួរ VOA ជម្រាបសួរបាទសូមជម្រាបសួរលោកលំដ
មាននេះលោកជំរាបសួរបាទរបស់ VOA ទាំងអស់បាទសូមអញ្ជើញបាទបានមកខ្ញុំចង់ជួយលោកបណ្ឌិតលើបញ្ហាអ្នកតាមជឿឬក៏អ្នកវិទ្យាសង្គមរបស់ប្រទេសយើងបើតាមលោកមានសង្ឃឹមថាហើយជាខ្លោបខ្លាចតែថាលោកអាចកំណត់បានថាយើងអាចនៅប្រមាណទៀតឬក៏ភាគច្រើនឬក៏ភាគតិចជាងមុនយើងមួយមួយទៀតបើប្រទេសយើងបាត់ទឹកប្រៃទៀតទៅលើលក្ខណៈព័ត៌មានដូចជាលក្ខវិទ្យាសង្គមអីចឹងហើយអន្តរជាតិគឺអាចលើកដៃចូលរៀននឹងបានអត់បាទសូមអរគុណបាទសូមអរគុណលោកសុផាតបាទសូមជើញលោកបណ្ឌិតមីនីបាទបាទតកតងទៅនឹងសំណួរដែលបងសុផាតសួរថាតើមានតិចឬក៏ច្រើននេះបើអ្វីដែលខ្ញុំសង្កេតមើលនេះបើចំនួនដូចជាមិនមានការថយចុះទេគ្រាន់តែរបៀបនៃការវិភាគនេះគឺហាក់ដូចជាពួកយើងមានការប្រុងប្រយ័ត្នជាងមុនហើយពិសេសក៏យើងដឹងដែរថាអ្វីខ្លះដែលជាគ្រោះថ្នាក់ចំពោះមុខបើសិនជាយើងធ្វើការវិភាគទៅវាអាចប៉ះពាល់ទៅដល់អ្នកដតីពិសេសគឺយើងព្យាយាមមិននិយាយអ្វីដែលប៉ះពាល់ឬបញ្ចេញឈ្មោះទៅដល់អ្នកមានអំណាចឬក៏បុគ្គលណាមួយដែលយើងចង់និយាយយើងបានត្រឹមតែនិយាយជាស្ថានភាពទូទៅបាទប៉ុន្តែជាការសង្កេតរបស់ខ្ញុំគ្រាន់តែមានការថយនៅយើងហៅថាជារបៀបនៃការវិភាគយើងមិនអាចនិយាយបានចំចំដោយដែលយើងធ្លាប់បានឃើញកាលពីលោកកែមលីបានធ្វើទេហើយខ្ញុំនៅចាំប្រសាសន៍មួយរបស់លោកកែមលីដែលគាត់ប្រើពាក្យថារូតវាំងណោនបាទបើយើងមើលនៅក្នុងលខោនអ្នករូតវាំងណោនគឺគ្រាន់តែរូតវាំងណោនផ្ទៃមុខឆាកសម្រាប់ឲ្យយកសម្រាប់ឲ្យតួនឹងមកលោតឲ្យល្អមើលបាទប៉ុន្តែអ្វីដែលលោកកែមលីលើកនិយាយអំពីការរូតវាំងណោនសង្គមនេះគឺបានន័យថាការរូតវាំងណោននេះមិនមែនរូតតែនៅវាំងណោនដែលនៅឆាកខាងមុខទេបាទគឺរូតរហូតដល់វាំងណោនដែលនៅឆាកខាងក្រោយដែលបិទបាំងតួសម្រាប់តបតែងខ្លួនសម្រាប់ផ្លាស់ប្ដូរខោអាវបាទអញ្ចឹងបើសិនជាយើងមើលអ្វីដែលជាការវិភាគរបស់លោកកែមលីពីមុនមកហ្នឹងគឺលោកបានព្យាយាមទៅរូតអវាំងណោនខាងក្រោយនោះអវាំងណោនដែលកន្លែងសម្រាប់តួឯករៀបចំខ្លួនហ្នឹងច្រើនបាទអញ្ចឹងទៅវាចេះតែធ្វើឲ្យមានការពិបាកសម្រាប់ជួនកាលពេលខ្លះសម្រាប់អ្នកដើរតួនៅក្នុងរឿងលខោននឹងអីចឹងមានការពិបាកនៅក្នុងការបិទបាំងនៅស្អីដែលកើតឡើងនៅពីក្រោយឆាកបាទប៉ុន្តែបើយើងនិយាយឲ្យខ្លីមកសម្រាប់ការវិភាគខ្ញុំនៅចាំប្រសាសន៍របស់សម្តេចនាយកគាត់ថាអ្នកវិភាគនេះគឺសត្វតែជាគ្រូទាយបាទខ្ញុំនៅចាំពាក្យនេះគឺជាពាក្យពិតបាទព្រោះបើយើងមើលអ្នកវិភាគសត្វតែជាការទស្សន៍ទាយវាគ្រាន់តែយើងខុសគ្នាអំពីគ្រូទាយដែលយើងទាយជោគចតារាសីបន្តិចត្រង់ថាអ្នកវិភាគមុននឹងយើងយកអីមកដាក់នៅលើតុកដើម្បីពិនិត្យមើលយើងបានធ្វើការឆ្លោះប្រចាំងហើយនឹងរិះរោនៅរាល់ទិន្នន័យដែលពាក់ព័ន្ធហើយទន្ទឹមនឹងក៏យើងព្យាយាមនឹងរកមូលហេតុឬក៏ហេតុដែលនៅពីក្រោយនឹងឲ្យបានច្រើនដែលអាចធ្វើទៅបានក៏ប៉ុន្តែក៏មិនមានបានន័យថាអ្វីដែលអ្នកវិភាគលើកឡើងគឺសុទ្ធតែត្រូវទាំងអស់ទេខ្ញុំគិតថាពេលខ្លះវិភាគលើរឿងមួយជួនកាលមានអ្នកដែលត្រូវចិត្តដែលនិយាយថាត្រូវហ្នឹងតែ 10% អាច 90% ទៀតគេថាអានឹងអត់ត្រូវទេបាទអញ្ចឹងអានឹងវាជាសិទ្ធិរបស់អ្នកស្ដាប់យកទៅគេពិចារណាបាទនេះជារឿងធម្មតារបស់អ្នកវិភាគអញ្ចឹងយើងសម្រាប់អ្នកវិភាគយើងអាចអះអាងថាអ្វីដែលយើងនិយាយទៅសិទ្ធិតែត្រូវទាំងអស់សិទ្ធិតែចំចំទាំងអស់ហ្នឹងក៏យើងអត់ហ៊ានធានាទេបាទបាទលោកបណ្ឌិតលើកឡើងអំពីប្រសាសន៍របស់លោកបណ្ឌិតកែមលីការលោកកែមលីនៅមានជីវិតនឹងតកតងទៅនឹងរឿងរូតវាំងណនសង្គមនឹងគឺថាមិនមែនរូតត្រឹមតែមុខឆាកនឹងទេគឺរូតទៅដល់ក្រោយឆាកទៅទៀតនឹងបាទខ្ញុំចង់ដឹងមែនតើបញ្ញវន្ត
ទូនីតិរបស់បញ្ញវន្តព្រោះខ្ញុំក៏ឡងមកនឹងឮខ្លះដែរពីការលើកឡើងនឹងថាស្រុកទេសយើងនឹងវាមិនទាន់ស្រួលបួលនៅឡើយវាមានបញ្ហាច្រើនអញ្ចឹងហើយគឺថាយើងរងចាំសិនទៅបាទឲ្យមានស្ថានភាពនឹងវាធូរស្រាលបន្តិចទៅចាំបញ្ញវន្តនឹងគាត់ចូលប្រឡូកឲ្យបានសកម្មជាងមុនតើមែនតើយើងត្រូវរងចាំអញ្ចឹងសិនឲ្យស្ថានភាពស្រុកទេសនឹងវាស្រួលបួលសិនមិនសូវប្រឈមសិនចាំក្រមបញ្ញវន្តសហគមន៍បញ្ញវន្តអ្នកចេះដឹងនឹងចូលទៅជួយឬក៏យ៉ាងម៉េចលោកមន្តរឿងនេះគឺយើងបាននាំគ្នាទៅជែកគ្នាទៅលើបញ្ហានៅពេលរងថ្ងៃអ្វីដែលជាការព្រួយបារម្ភធំបំផុតហ្នឹងគឺសុវត្ថិភាពរបស់ក្រុមអ្នកវិភាគហ្នឹងបាទប៉ុន្តែឆ្លើយតបនឹងសំណួរដែលលោកមនីបានសួរមិញនេះគឺវាត្រូវគ្នាជាមួយនឹងសំណួរដូចគ្នាសំណួរនេះដែលសួរថាពងមន់ហើយនឹងមេមន់តើអ្នកណាកើតមុនបាទនៅពេលដែលវាមានសង្គមស្មុគស្មាញច្រើននៅពេលដែលវាមានអ្នកខាងក្រោមលាក់អ្នកខាងលើមិនឲ្យដឹងស្អីស្អីទាំងអស់ហ្នឹងការលាក់លៀមគ្នាការភូតកុហកគ្នាទៅវិញទៅមកនៅក្នុងប្រព័ន្ធសង្គមបែបហ្នឹងបើសិនណាជាយើងសងំយើងមិននាំគ្នាជួយនិយាយគ្នាទេគឺបានន័យថាទីចុងបំផុតអ្នកដែលរងគ្រោះគឺមិនមែនតែពលរដ្ឋម្នាក់ម្នាក់ទេគឺអ្នករងគ្រោះប្រជាប្រិយភាពត្រូវបានគឺបាត់ដល់ទាំងប្រជាប្រិយភាពរបស់រដ្ឋាភិបាលផងបានអញ្ចឹងបានថាអ្នកវិភាគជួនកាលយើងគិតថាយើងក៏អាចជាកបិតមុខពីរដែរយើងអាចជួយគេក៏ប៉ុន្តែជួនកាលពេលខ្លះគេក៏មើលថាយើងអ្វីដែលរាក់វាំងណោនដែលយើងរូតហ្នឹងវាខ្លាចជាការគំរាមទៅលើផលប្រយោជន៍របស់គេដែរយើងយល់មិនមែនយើងមិនយល់ទេក៏ប៉ុន្តែធ្វើម៉េចបើសង្គមយើងវាត្រូវការឲ្យយើងជួយគ្នាបែបនេះបើសិនជាក្នុងប្រទេសមួយបើមានតែរដ្ឋាភិបាលទៅតែឯងហើយពលរដ្ឋគេមិនខ្វល់គេមិនចូលរួមក្នុងការជួយគិតរដ្ឋាភិបាលហ្នឹងក៏ត្រូវតឹងដែរបាទដូចជាការអោសដូចជារដ្ឋាភិបាលខំប្រឹងអោសប្រទេសប៉ុន្តែយើងមិនដាក់ខ្លាញ់យើងមិនដាក់បដាងអីឲ្យស្រួលបួលអញ្ចឹងអាទិសហ្នឹងក៏វាតឹងដែរបាទយើងខ្ញុំលើកឧទាហរណ៍តូចមួយទេកាលណារដ្ឋាភិបាលទៅតែឯងហើយពលរដ្ឋមិនទៅជាមួយខ្ញុំលើកឧទាហរណ៍ពីរឿងច្បាប់ចរាចរណ៍បាទយើងឃើញនៅពេលដែលរដ្ឋាភិបាលខំចាប់ផ្ដើមអនុវត្តច្បាប់ចរាចរណ៍ក្នុងបំណងល្អដើម្បីជួយធ្វើកាត់បន្ថយគ្រោះថ្នាក់ដល់ជីវិតគ្រោះថ្នាក់ទៅដល់គ្រួសារនីមួយនីមួយវាបែរទៅជាពលរដ្ឋមួយចំនួនមើលមកឃើញថាអានឹងចាប់ផ្ដើមជិះជាន់ពួកគាត់ទៀតអញ្ចឹងគាត់មិនខ្ចីខ្វល់ពេលណាដែលផាកពីនៃគាត់ជិះម៉ូតូចេញផុតឲ្យលុយប៉លីសហើយទៅដល់ឆ្ងាយគាត់ជេរប៉លីសបន្តិចប៉លីសអីចឹងទៅសពគ្រប់អានេះសិតតែរឿងដែលយើងឃើញអានឹងគឺស្អីគឺដោយសារតែវាការខ្វះនៅការចូលរួមរបស់ពលរដ្ឋអញ្ចឹងទៅដល់ខ្វះការទុកចិត្តគ្នាទោះបីជារដ្ឋាភិបាលខំថានឹងវាជាច្បាប់ល្អសម្រាប់ជីវិតបងប្អូនប៉ុន្តែពាក់មួកពាក់ទៅពេលណាដែលមានប៉លីសណាហើយកាលណាអត់ប៉លីសគឺមិនខ្ចីពាក់អញ្ចឹងទៅអានឹងដល់ពេលអញ្ចឹងទៅយើងឃើញថាសង្គមមួយទាំងមូលដល់ពេលដាក់អីទៅក៏វាអត់ដើរអនុវត្តច្បាប់ដាក់ច្បាប់មកទៅក៏ច្បាប់នឹងដាក់ឲ្យដើរបានតែបន្តិចទៅក៏វាទៅធម្មតាវិញបាទនេះជារឿងករណីដែលយើងឃើញកាន់តែច្រើននៅក្នុងសម័យបច្ចុប្បន្ននេះបាទបាទសូមអរគុណលោកបណ្ឌិតមាសនេះបាទលោកអ្នកនាងពីនេះលោកអ្នកកំពុងតែស្ដាប់កម្មវិធី Hello VOA នៃការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកបាទបាទពេលនេះយើងកំពុងជជែកពិភាក្សាគ្នាអំពីលំហសម្រាប់សម្លេងបញ្ញវន្តបាទមួយឆ្នាំក្រោយពីការបាញ់សម្លាប់លោកមណ្ឌិតកែមលីបាទដោយមានលោកមាសនេះជាវាគ្មិនបាទលោកជាអ្នកស្រាវជ្រាវបញ្ហាសង្គមនៅក្នុងប្រទេសកម្ពុជាបាទបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមក្នុងកម្មវិធីនេះសូមទូរស័ព្ទមកយើងខ្ញុំគឺលេខ012 515194បាទឥឡូវយើងមានលោកអ្នកស្ដាប់ម្នាក់ទៀតកំពុងរងចាំសួរបាទគឺលោកម៉េងនៅរាជធានីភ្នំពេញបាទសូមជម្រាបសួរលោកម៉េងបាទលោកបានជំរាបសួរជំរាបសួរបាទជំរាបសួរលោកមាននីផងក្នុងវាគ្មិនបាទជំរាបសួរបាទបាទខ្ញុំមើលឃើញថាពីដើមគឺចង់និយាយថាសត្វស្ទឹងពាក់សត្វលៀពាក់ស្បែកស្ទឹងតែរដ្ឋាភិបាលបច្ចុប្បន្នគឺជាសត្វស្ទឹងដែលពាក់ស្បែកនេះទៅវិញព្រោះវត្តអីសម្ដីបវេរបស់គាត់ចេញខាងក្រៅមកដូចជាមើលទៅសំត្រូវគឺជាស្បែកអាណាស្បែកនេះប៉ុន្តែធាតុពិតនៅខាងក្នុងគាត់គឺជាសត្វស្ទឹងទេអញ្ចឹងសម្លេងរបស់គាត់ទីមកគឺជាសត្វស្ទឹងមិនមែនសត្វលីទេហើយខ្ញុំសូមដាក់សញ្ញាសួរមួយទៅបងប្អូនទាំងអស់ថាបើសិនជាគ្មានការផ្លាស់ប្ដូរទេយុទ្ធសាស្ត្ររបស់លោកមន្តកែមដីនិងអ្នកដែលស្លាប់ទៅទាំងប៉ុន្មានគ្មានម្ល៉េះរកឃើញទេបរដ្ឋាភិបាលក៏មានឆន្ទៈក្នុងការរកសម្បិតមេមូរីកាមេរ៉ាសម្រាប់ជីវគាត់យុទ្ធលក្ខទុកដែរអញ្ចឹងមានន័យថាម៉េច
មានន័យថាគាត់កំពុងតម្លាក់កម្បាំងហេតុការណ៍ហើយបងគាត់យកមេមរីអាមរាសវត្ថុតម្លាក់ទុកសុំប៉ុណ្ណឹងឯងបាទសូមអរគុណច្រើនលោកមេងបាទដែលបានបញ្ចេញទស្សនៈតខ្លួនបាទហើយខ្ញុំសូមបញ្ជាក់ថាអ្វីដែលលោកមេងលើកឡើងនេះគឺរដ្ឋាភិបាលលោកបានបង្ហាញជារូបភាពកាមេរ៉ាវីដេអូបាទដែលមានកាត់តហើយស្កប់បាទបង្ហាញនៅក្នុងតុលាការដែរពេលហ្នឹងនៅពេលដែលមានការជំនុំជម្រះទោសទៅលើជនជាប់ចោទឈ្មោះអឺតអាងហើយជួបសម្លាប់ហ្នឹងបាទប៉ុន្តែមតិជាច្រើនមិនជឿជាក់ទៅលើការកាត់ក្តីហ្នឹងទេបាទហើយថ្មីថ្មីហ្នឹងក៏មានការអំពាវនាវពីអង្គការមកពីជុំវិញពិភពលោកបាទចំនួន164អង្គការនោះដែលអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាហ្នឹងធ្វើការបង្កើតគណៈកម្មការស៊ើបអង្កេតឯករាជ្យមួយបាទដើម្បីស្វែងរកការពិតពីរឿងនេះបាទងាកមកបញ្ហាប្រធានបទយើងវិញលោកបណ្ឌិតមាននេះបាទខ្ញុំចង់ដឹងថាតកតងទាំងអ្វីដែលលោកលើកឡើងថាឥឡូវនេះក្រមអ្នកវិភាគឬក៏បញ្ញវន្តមួយចំនួនដែលនៅឈឺឆ្អាលបញ្ហាស្រុកទេសនឹងដែរប៉ុន្តែហាក់ដូចជាមានការប្រុងប្រយ័ត្នជាងមុនហើយអ្នកខ្លះនឹងទៀតនឹងគឺថាដូចជារឿងបាត់សម្មោលតែម្ដងបាទភ័យខ្លាចអីចឹងលែងសូវហ៊ានបញ្ចេញមតិជាសាធារណៈតើបញ្ហានឹងបើសិនជានៅបន្តទៀតតើវាប៉ះពាល់យ៉ាងម៉េចទៅដល់ការអភិវឌ្ឍប្រទេសនឹងហើយតើយើងមានយន្តការអីដើម្បីជួយដោះស្រាយកុំឲ្យបញ្ញវន្តដែលយើងចាត់ទុកថាជាសសរស្ដម្ភសម្រាប់កសាងប្រទេសនឹងកុំឲ្យភ័យខ្លាចតទៅទៀតទេលោកមនិតមីនេះបាទបាទអ្វីដែលជាការប៉ាន់ប្រមាណរបស់ខ្ញុំនៅពេលដែលមកខាងគិតថាក្រុមអ្នកវិភាគហ្នឹងវាជាឆ្អឹងតឹងកក៏ប៉ុន្តែបើសិនជាកុំមានការជួយវិភាគយើងមិនជួយគៀសច្រឡោះភ្លើងហ្នឹងទេខ្ញុំគិតថាអ្វីដែលជាការកើតឡើងពិសេសដូចជាអំពើអយុត្តិធម៌សង្គមផ្សេងៗវានៅតែមានបន្តទៅទៀតអ្នកដែលទទួលរងគ្រោះហ្នឹងគឺមិនមែនអ្នកវិភាគទេគឺអ្នកទទួលរងគ្រោះហ្នឹងគឺរដ្ឋាភិបាលគឺវាធ្វើឲ្យប៉ះពាល់ដល់ប្រជាប្រិយរបស់រដ្ឋាភិបាលណាដូចជាខ្ញុំលើកឧទាហរណ៍ខ្លះៗដូចតាំងពីដើមមកដែលយើងបាននិយាយលើកឡើងពីរឿងបញ្ហាធនធានធម្មជាតិបញ្ហាព្រៃឈើអីដែលខ្ញុំគិតខ្ញុំនៅចាំថាលោកកែមលីនិងខ្ញុំបានលើករឿងបញ្ហាព្រៃឈើនេះថាជាតាំងពី15ឆ្នាំមុនមកដែលយើងដឹងថាព្រៃឈើក្នុងប្រទេសខ្មែរយើងកំពុងឈានទៅរកការបាត់បង់ហើយនឹងអាចបាត់បង់ធ្ងន់ធ្ងររហូតដល់បាត់ទាំងស្រុងក៏អាចថាបានបើសិនជាមិនមានការពារក៏ប៉ុន្តែនៅពេលដែលយើងខំលើកនឹងឡើងវាទៅជាមានប្រតិកម្មខ្លះៗមកថាក្រុមនេះជាក្រុមដែលមករើទៅជុះរឿងរ៉ាវស្អីដែលធ្វើឲ្យបាត់បង់ប្រជាប្រិយភាពរបស់រដ្ឋាភិបាលក៏ប៉ុន្តែទីចុងបំផុតរឿងអស់ហ្នឹងអត់ទៅណាឆ្ងាយទេបាទវាកើតទៅជារឿងមានការតវ៉ារបស់ពលរដ្ឋអីនៅទូទាំងប្រទេសដែលយើងឃើញកាលពីឆ្នាំមុនឆ្នាំ2013ហើយកត្តាដែលធ្វើឲ្យមានការផ្លាស់ប្ដូរទៅលើកោសិលឹកឆ្នោតនៅក្នុងឆ្នាំ2013ក៏វាជាផ្នែកមួយដែលចេញឡើងអំពីរឿងរ៉ាវមួយចំនួនដែលក្រុមអ្នកវិភាគតែងតែលើកឡើងដើម្បីរំលឹករដ្ឋាភិបាលថាបញ្ហានេះវាដល់កន្លែងក្តៅហើយត្រូវប្រុងប្រយ័ត្នភ្លើងក្រហមនៅត្រង់ចំណុចនេះក៏ប៉ុន្តែយើងមើលទៅហាក់ដូចជាយើងបានទទួលផលមកវិញហ្នឹងគឺអ្នកវិភាគហ្នឹងវាคล้ายទៅជាគូបដិបកជាមួយនឹងរដ្ឋាភិបាលឬជាមួយនឹងគណៈបកនយោបាយវិញបាទឥឡូវនេះបើខ្ញុំមើលទៅនៅក្នុងប្រទេសខ្មែរយើងនេះគឺការតតាំងគ្នាឥឡូវនេះវាមានតតាំងតែ3ទេមិនមែនតតាំងរវាងសភាជាមួយនឹងរដ្ឋាភិបាលជាមួយនឹងប្រព័ន្ធតឡាការទេសព្វថ្ងៃគឺតតាំងគ្នារវាងមុំចក្រាន3ហ្នឹងគឺរវាងគណៈបកកណ្ដាលគណៈបកប្រឆាំងហើយនឹងក្រុមអ្នកវិភាគហ្នឹងដែលសព្វថ្ងៃហ្នឹងវាហាក់ដូចជាយើងរមើមុខដូចខ្វះការទុកចិត្តគ្នាបាទដូចចឹងទៅខ្ញុំមិនដឹងថាតើប្រទេសខ្មែរនឹងអនុវត្តលទ្ធិប្រជាធិបតេយ្យបែបម៉េចទេបើយើងគាត់តែ3ក្រុមមុំជាក្រានប៉ុណ្ណឹងគឺយើងអត់ទុកចិត្តគ្នាហើយពេលខ្លះរហូតដល់មានការទទួលការប្រមាថអីគ្នាទៅវិញទៅមកបាទនេះវាជារឿងមួយដែលខ្ញុំមានការព្រួយបារម្ភទៅលើការបាក់បន្តការបាក់បែកគ្នាកាន់តែធ្ងន់ទៅក្នុងចំណោមសង្គមខ្មែរបាទហើយអត់មានអីក្រៅពីរឿងបន្សល់ទុកនៅកេរតំណែលមួយគឺឲ្យទុកឲ្យប្រទេសគេជិតខាងគេមើលងាយយើងកាន់តែធ្ងន់ទៅបាទសូមអរគុណច្រើនលោកបណ្ឌិតមាសនេះបាទដោយសារពេលវេលាយើងអស់ទៅហើយដូច្នេះខ្ញុំសូមបញ្ចប់កម្មវិធី Hello VA របស់យើងទៅត្រឹមនេះសូមអរគុណលោកច្រើនមែនទែនដែលបានចូលរួមនិងសូមអរគុណលោកអ្នកនាងបានចូលរួមសួរសំណួរនិងបញ្ចេញមតិយោបល់បាទលោកអ្នកនាងខកខានមិនបានស្ដាប់កម្មវិធីនេះតាំងពីដើមមកអាចចូលទៅស្ដាប់ឡើងវិញគឺ khmer.voanews.com បាទសម្រាប់ពេលនេះខ្ញុំសាយមីនីអ្នកសម្របសម្រួលកម្មវិធី Hello VA នៅរាត្រីនេះសូមអរគុណនិងសូមជម្រាបលាបាទល
ោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភីដានឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុភីដាបាទបាទអរគុណលោកវតនាប្រទេសកូរ៉េខាងត្បូងមានគោលបំណងសាងសង់សារមន្ទីរមួយដើម្បីឧទ្ទិសដល់ជនរងគ្រោះជាទីស្គាល់ផ្លូវភេទនៅក្នុងសម័យសង្គ្រាមលោកលើកទី2នេះបើតាមការបញ្ជាក់របស់រដ្ឋាភិបាលកូរ៉េខាងត្បូងនៅថ្ងៃច័ន្ទនេះស្ថានភាពដ៏អាក្រក់របស់ស្ត្រីនានាដែលគេហៅថាស្ត្រីកំដរអារម្មណ៍ដែលត្រូវទាហានជប៉ុនបង្ខំឲ្យធ្វើទីស្គាល់ផ្លូវភេទនៅក្នុងសម័យសង្គ្រាមលោកលើកទី2គឺជាបញ្ហាប៉ះពាល់ផ្នែកអារម្មណ៍យ៉ាងខ្លាំងដែលធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងរវាងប្រទេសកូរ៉េខាងត្បូងនិងជប៉ុនអររយៈពេលរាប់ទសវត្សរ៍មកហើយប្រវត្តិវិទូនានាបាននិយាយថាមានស្ត្រីរហូតដល់ទៅ200,000នាក់ដែលភាគច្រើនមកពីប្រទេសកូរ៉េខាងត្បូងនិងបណ្ដាប្រទេសមួយចំនួនទៀតនៅទ្វីបអាស៊ីដូចជាប្រទេសចិនជាដើមត្រូវបានបង្ខំឲ្យធ្វើការជាស្ត្រីបម្រើផ្លូវភេទនៅក្នុងសម័យសង្គ្រាមពីឆ្នាំ1939ដល់ឆ្នាំ1945រដ្ឋធានី Washington គឺជាទីក្រុងដំបូងគេបង្អស់នៅក្នុងសហរដ្ឋអាមេរិកដែលចេញបានបើកបរនិងអត្តសញ្ញាណប័ណ្ណដោយមិនបញ្ជាក់អំពីភេទរបស់អ្នកកាន់ប័ណ្ណទាំងនោះគោលការណ៍ថ្មីនេះបានចូលជាធរមានកាលពីថ្ងៃទី27ខែមិថុនាកន្លងទៅនេះដោយអនុញ្ញាតឲ្យពលរដ្ឋមានសិទ្ធិមិនជ្រើសរើសភេទរបស់ពួកគេថាជាប្រុសឬក៏ស្រីបានកាលពីមុនពលរដ្ឋនៅក្នុងរដ្ឋធានី Washington ដែលចង់ធ្វើបានបើកបរឬអត្តសញ្ញាណប័ណ្ណត្រូវជ្រើសរើសរវាងភេទប្រុសនិងភេទស្រីហើយនេះជាអ្វីដែលរដ្ឋផ្សេងៗនៅក្នុងសហរដ្ឋអាមេរិកតម្រូវឲ្យធ្វើចំណែកឯរដ្ឋ Oregon វិញក៏បានអនុញ្ញាតឲ្យពលរដ្ឋមានសិទ្ធិមិនជ្រើសរើសភេទរបស់ពួកគេដែរពេលធ្វើបានបើកបរឬអត្តសញ្ញាណប័ណ្ណដែលគោលការណ៍នេះបានចូលជាធរមានកាលពីថ្ងៃទី3កក្កដាកន្លងទៅនេះជើងហោះហើរ Royal Jordanian និងជើងហោះហើរ Kuwait បានបញ្ជាក់កាលពីថ្ងៃទឹកម្សិលមិញថាអ្នកធ្វើដំណើររបស់ខ្លួនអាចយកកុំព្យូទ័រ laptop និងឧបករណ៍អេឡិចត្រូនិកផ្សេងទៀតតាមខ្លួនបានក្នុងការហោះហើរដោយផ្ទាល់ទៅកាន់សហរដ្ឋអាមេរិកសហរដ្ឋអាមេរិកបានដាក់បំរាមនេះកាលពីខែមិថុនាកន្លងទៅសម្រាប់ជើងហោះហើរមកពីប្រលានយន្តហោះចំនួន10នៅក្នុងតំបន់មជ្ឈិមបូព៌ាដោយបានបញ្ជាក់ថាខ្លួនខ្លាចពួកភេរវករលាក់គ្រាប់ផ្ទុះនៅក្នុងឧបករណ៍ទាំងនោះបានបំរាមនេះនៅតែអនុវត្តដដែលចំពោះជើងហោះហើរផ្ទាល់ពីប្រលានយន្តហោះនៅក្នុងប្រទេសអេស៊ីបអារ៉ាប៊ីសាអូឌីតនិងម៉ូរ៉ូកូមកកាន់សហរដ្ឋអាមេរិកប្រទេសអ៊ុយក្រែនបានចាប់ផ្ដើមពិភាក្សាអំពីគម្រោងសកម្មភាពចូលជាសមាជិករបស់អង្គការអូតង់នេះបន្តតាមការបញ្ជាក់របស់ប្រធានាធិបតីអ៊ុយក្រែនលោកផេត្រូផូរេសិនកូនៅថ្ងៃច័ន្ទនេះដោយថ្លែងនៅក្នុងសន្និសីទសារព័ត៌មានរួមគ្នាជាមួយនឹងអគ្គលេខាធិការអង្គការអូតង់លោក Jens Stoltenberg បន្ទាប់ពីកិច្ចប្រជុំអំពីគណៈកម្មាធិការអង្គការអូតង់អ៊ុយក្រែនបានបញ្ចប់ទៅនៅក្នុងទីក្រុងគៀវលោកផូរេសិនកូបាននិយាយថានាពេលនេះប្រទេសអ៊ុយក្រែនមិនទាន់បំពេញលក្ខខណ្ឌគ្រប់គ្រាន់ដើម្បីចូលជាសមាជិកអង្គការអូតង់នៅឡើយទេប៉ុន្តែអ៊ុយក្រែនមានគម្រោងរយៈពេល3ឆ្នាំទៅមុខទៀតរហូតដល់ឆ្នាំ2020ដើម្បីធ្វើយ៉ាងណាឲ្យបំពេញលក្ខខណ្ឌឲ្យបានគ្រប់គ្រាន់ក្នុងការចូលជាសមាជិកអង្គការអូតង់នេះរដ្ឋាភិបាលអូទ្រីសបានរៀបរៀងរដ្ឋមន្ត្រីសេដ្ឋកិច្ចទួគីមិនឲ្យចូលមកក្នុងប្រទេសរបស់ខ្លួនដើម្បីចូលរួមនៅក្នុងការជួបជុំប្រពខួបមួយឆ្នាំនៃការធ្វើរដ្ឋប្រហារមិនបានសម្រេចនៅក្នុងប្រទេសទួគីកាលពីឆ្នាំមុនអ្នកនាំពាក្យក្រសួងការបរទេសអូទ្រីសលោក Thomas Kernoel បានបញ្ជាក់នៅក្នុងសេចក្តីប្រកាសមួយថ្ងៃច័ន្ទនេះថាលោករដ្ឋមន្ត្រីការបរទេស Sebastian Kurz ពិតជាបានសម្រេចដូច្នេះមែនយ៉ាងហោចណាស់មានមនុស្ស9នាក់បានស្លាប់និងមនុស្ស25នាក់ផ្សេងទៀតរងរបួសនៅក្នុងឧបទ្ទវហេតុក្រឡាប់រថយន្តក្រុងមួយគ្រឿងនៅក្នុងប្រទេសពេរូកាលពីយប់ថ្ងៃទឹកម្សិលមិញនេះបើតាមការបញ្ជាក់របស់អាជ្ញាធរក្រសួងសុខាភិបាលពេរូបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសមួយនៅលើ website របស់ខ្លួនថាហេតុការណ៍នេះបានកើតឡើងនៅចម្ងាយប្រមាណ2គីឡូម៉ែត្រពីវិមានប្រធានាធិបតីនៅក្នុងទីក្រុងលីម៉ាលោករដ្ឋមន្ត្រីក្រសួងសុខាភិបាលថាមូលហេតុនៃគ្រោះថ្នាក់នេះអាចកើតមានឡើងបណ្ដាលមកពីរថយន្តក្រុងនោះធ្វើដំណើរក្នុងល្បឿនលឿនពេកប
ម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង 5 ដល់ម៉ោង 5:30 នាទី